เรื่องเนะบำราลวดม้วนអ្នកផ្ទះយើងពិតជាស្រួលមែនតែនឲ្យវាបានក្មួយសែនមកនៅជាមួយគេធ្វើបានគ្រប់ការងារទាំងអស់មិនចាំបាច់ឲ្យយើងខ្វល់ទេឃើញប៉ុន្មានអ្នកដែលមកនៅមុនមិនដូចជាគេម្នាក់នេះទេពេលណាវាទៅស្រុកម៉ែវាឯងផ្ញើរបស់ខ្លះទៅឲ្យអ្នកផ្ទះវាផងយើងត្រូវតែធ្វើល្អដាក់វាទើបវាស្ម័គ្រចិត្តធ្វើការបម្រើយើងដោយអស់ពីចិត្តបើមិនដូច្នេះទេពេលយើងត្រូវការចេញទៅណាមកណានឹងត្រូវមានការបារម្ភពីផ្ទះច្រើនឪវាឯងមិននិយាយក៏ខ្ញុំដឹងដែរហើយខ្ញុំក៏ធៀមរួចរាល់អស់ហើយដោយសារតែក្មួយមើលថែឲ្យចំណីដិតដល់ឥឡូវវាធំលឿនមែនតែនចានេះក៏ដោយសារតែស្រីអង្គរបស់អ៊ំស្រីដែរក្មួយរើមើលបាន4-5ក្បាលទុកធ្វើម្ហូបថ្ងៃចូលឆ្នាំហើយនៅសល់ប្រមាណទុកចិញ្ចឹមយកពងទៅការងារនេះពឹងលើក្មួយទាំងអស់ហើយចាចាំក្មួយជាអ្នកចាត់ចែងចិត្តដល់ថ្ងៃចូលឆ្នាំហើយលុយកាក់ដែលមានបានត្រឹមតែទិញអីវ៉ាន់ដាក់ខ្សែម៉ែកំពុងឈឺមិនដឹងជាបានអីទិញថ្នាំឲ្យម៉ែទេឬមួយក៏ចាប់មន់ប្រមាណក្បាលយកទៅលក់យកលុយទិញថ្នាំឲ្យម៉ែមិនបានទេបើខ្ញុំធ្វើអញ្ចឹងមិនខុសអីពីចៅឡើយបើសិនជាគាត់ដឹងខ្ញុំមានមុខអីនៅទីនេះទៀតតែកុំខ្វល់អីមន់ចាន់យ៉ាងនេះបើបាត់ពី3ក្បាលគាត់មិនដឹងទេជំងឺរបស់ម៉ែកាន់តែធ្ងន់ធ្ងរណាស់ហើយបងស្រីអើយទិញមន់ខ្ញុំទេខ្ញុំលក់ឲ្យថោកទេអ៊ំប្រុសអើយទិញមន់ខ្ញុំទេមន់ផ្ទះខ្ញុំចិញ្ចឹមខ្ញុំឲ្យវាស៊ីតែស្រូវទេពិតជាចម្លែកមែនផ្ទះនេះតាំងពីដើមមកមិនដែលចេះលក់មន់ទេលើកនេះម្ចាស់ខ្ញុំប្រាក់ខ្ញុំយកមកលក់អ្នកហូអើយអ្នកហូនៅផ្ទះហេអញ្ជើញពិសាទឹកមានការអីដែរមិនបានជាមកផ្ទះខ្ញុំទាំងព្រឹកអញ្ចឹងខ្ញុំចង់មកទិញមន់ពី3ក្បាលទុកសែនចូលឆ្នាំហ្នឹងណាស្លាប់ហើយមន់ខ្ញុំចិញ្ចឹមមិនដែលលក់ទេកែអ្នកធ្លាប់ដឹងហើយតើអីឆ្នាំនេះចាប់ទុកធ្វើម្ហូបសែន3-4ក្បាលនៅសល់ប្រមាណចិញ្ចឹមទុកយកពងខ្ញុំមិនបានទុកលក់ដូរអីទេតែខ្ញុំឃើញអ្នកផ្ទះរបស់អ្នកព្រឹកមិញយកមន់ទៅលក់នៅផ្សារទៅខ្ញុំមកសួររកទិញហ្នឹងណាអ្នកនិយាយថាម៉េចខ្ញុំមិនយល់ទេតែព្រឹកមិញខ្ញុំឃើញច្បាស់នឹងភ្នែកខ្ញុំឃើញនឹងសែនយកមន់ទៅលក់នៅផ្សារមែនតើស្លាប់ហើយឬមួយក៏វាលួចមន់អ្នកយកទៅលក់អ្នកក៏ដឹងដែរតើអ្នកដែលនៅជាមួយអ្នកប្រមាណអ្នកមកហើយអ្នកតែងតែបាត់បង់របស់តែក្មេងម្នាក់នេះខុសពីអ្នកផ្សេងវាស្មោះត្រង់សុភាពណាស់ចាំមើលវាមកវិញចាំខ្ញុំសួរវាវាទុកអានេះសិនទៅចាំខ្ញុំធ្វើបង្ហើយចូលម្នេះសិនមកខ្ញុំមានរឿងចង់ប្រាប់គឺបែបនេះខ្ញុំពិតជាមិនយល់សោះថាព្រឹកមិញអ្នកចិត្តខាងគេបានឃើញក្មួយសែនបានចាប់យកមន់ប្រមាណក្បាលទៅលក់ខ្ញុំមិនជឿទើបខ្ញុំចូលទៅរាប់មើលទើបដឹងថាបាត់មន់ប្រមាណក្បាលមែនចុះវាទៅណាបាត់ហើយឯងមាននិយាយអីជាមួយវាហើយនៅវាទៅផ្សារបាត់ហើយច្បាស់ណាស់មានតែវាទេដែលចាប់មន់បែបនេះខ្ញុំត្រូវតែដាក់វាម្ដងឲ្យវាដឹងដៃរួចដេញវាចេញឲ្យវាទៅស្រុកវិញទៅម៉ែវាគិតឲ្យច្បាស់សិនរាល់ថ្ងៃគេនៅជាមួយយើងហូបចុកគ្រប់គ្រាន់បើសិនជាគេលួចមែនប្រកាសជាមានមូលហេតុមិនត្រូវធ្វើតាមចិត្តខឹងនោះទេចាំខ្ញុំគិតសិនក្មេងនេះជាមនុស្សស្មោះត្រង់តាំងពីដើមមកគេមិនដែលលាក់បាំងអ្វីយើងទេប្រហែលអ្នកផ្ទះរបស់វាមានបញ្ហាឬម្ដាយវាឈឺធ្ងន់ទើបវាដាច់ចិត្តធ្វើអញ្ចឹងដឹងម៉ែវានៅឲ្យស្ងៀមទៅចាំខ្ញុំជាអ្នកចាត់ការបើមានការខ្វះខាតអីវាគួរតែនិយាយជាមួយខ្ញុំតិចទៅយើងធៀមខ្លួនជួយវាតើមិនក៏វាទៅធ្វើអញ្ចឹងកើតវានៅក្មេងមិនសូវដឹងអីទេខ្ញុំមានវិធីម៉ែវាឯងទុកចិត្តចុះចាអ៊ំរកក្មួយមែនទេក្មួយអង្គុយចុះមកអ៊ំប្រាប់ខ្ញុំមានរឿងអីនឹងអ៊ំក្មួយអង្គុយចុះសិនមកមានរឿងអីក៏ភ័យម្លេះនេះជាលុយប្រាក់ខែនេះហើយនឹងកាដូចូលឆ្នាំរបស់ក្មួយយើងឮថាម្ដាយក្មួយឈឺធ្ងន់អ៊ំមានថ្នាំខ្លះផ្ញើឲ្យគាត់ផងដែរអ៊ំទាំងពីរល្អជាមួយក្មួយណាស់តែក្មួយ
ជាសណ្ដានចិត្តតិចតួចរបស់អ្នកផ្ទះអ៊ំក្មួយកុំក្រែងចិត្តអីក្មួយត្រៀមខ្លួនទៅចូលឆ្នាំទៅហើយអ៊ំក៏បានចាប់មាន់2ក្បាលសម្រាប់ក្មួយយកទៅស្រុកថែមទៀតផង ប្រើយអ៊ំឲ្យទាំងមាន់ខ្ញុំយកទៅទៀតក្មួយមិនហ៊ានទទួលទេអ៊ំ គ្មានអីត្រូវខ្លាចទេយកទៅធ្វើម្ហូបបើឲ្យម្ដាយក្មួយទៅបានហើយរៀបចំអីវ៉ាន់ទៅកុំឲ្យយឺត អើវាអើយបាននិយាយអីជាមួយក្មួយសែនហ្នឹងបានជាវារត់ទៅស្រុកវិញបាត់អញ្ចឹង ខ្ញុំឲ្យទៅលុយប្រាក់ខែនិងកាដូចូលឆ្នាំគេតើខ្ញុំមិនបានធ្វើអីទេតើវាបានយកមាន់ទៅដែរទេ មាន់ទាស្អីទៅវាសងមកវិញទាំងអស់ហើយសុំឈប់ពីការងារតែហ្មងវានិយាយថាគ្មានមុខមាត់ណាមកវិញទេណែឪវាមើលសម្បត្តិរបស់វាទៅ បែបនេះម៉ែវាឯងមិនបាច់បារម្ភទៀតទេវាបានទទួលទាំងអស់ហើយនៅក្នុងសម្បត្តិនេះ តែវាហត់ទៅសុកបាត់ហើយ វាមានទៅស្អីទៅចាំយើងនាំគ្នាទៅលេងផ្ទះវាមួយជើងទៅយើងទៅសួរសុខទុក្ខគ្រួសារវាផងហើយឲ្យវាត្រឡប់មកវិញជួយធ្វើការងារឲ្យយើងវិញបើវាជួបការលំបាកយើងគួរតែជួយវា មែនហើយឪវានិយាយត្រូវណាស់បើសិនជាដូចខ្ញុំប្រហែលជាធ្វើឲ្យកើតរឿងធំហើយ រាល់បញ្ហាដែលបានកើតឡើងហើយទាមទារឲ្យយើងស្វែងយល់ឲ្យច្បាស់អំពីដើមហេតុនៃបញ្ហាទាំងនោះជាមុនសិនដោយកុំប្រើកំហឹងមួយពេលទៅតបតនឹងវានៅពេលយើងបើកចិត្តទូលាយស្វែងយល់អំពីឫសគល់និងដើមហេតុនៃបញ្ហាទាំងនោះរួចស្វែងរកដំណោះស្រាយប្រកបដោយភាពវៃឆ្លាតនោះរាល់បញ្ហានឹងអាចដោះស្រាយបានឲ្យមានភាពប្រសើរឡើងដោយជៀសវាងបាននូវការសម្រេចចិត្តខុសឬអាចនឹងបង្កបញ្ហានោះឲ្យកាន់តែអាក្រក់ជាងមុនក៏ថាបាន សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូដ៏មានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសសនាំមកជូនដោយមិត្តហ្វូន